ខ្ញុំជាមួយសង្ឈាវសម្រាប់ពួកគេមិនបាច់ប្រើពេលក្នុងការសម្រេចចិត្តច្រើនទេក្នុងដៃពួកគេមានភាគហ៊ុនមិនដល់ 5% នោះទេទោះជាលើកដៃឲ្យសុងឈៀវមិនមែនមានន័យថាអាចឈ្នះដែរអ្នកដែលធ្វើសង្គ្រាមជួរមុខគឺនាងបើនាងចង់ដកខ្លួននោះខ្ញុំជាមួយលពូមិនបខំនាងទេបើសិនជាគិតថារងសម្ពាធមិនចាំបាច់ទៅដល់នោះទេឲ្យសុងឈៀវធ្វើជានាយកសិនចាំមើលរឹកពីគេឲ្យសង្កត់គ្នាទៀតមិនដេចទេខ្ញុំនៅ5ម៉ៃខែឲ្យគេផ្ញើអ៊ីមែលឲ្យកម្មការគ្រប់រូបប្រាប់ថាហ្វាងសុខភាពមិនសូវល្អទើបសម្រេចចិត្តដកខ្លួនពីមុខងារនេះមិនបាច់ទេហៀខៃខ្ញុំសន្យាជាមួយលោកថានឹងរក្សាកៅអីនាយកឲ្យទើបដឹងថាត្រូវចាញ់ខ្ញុំនៅតែអះអាងចូលប្រជែងមិនដកខ្លួនជាដាច់ខាតសង្ឈាជាមួយទិញនិញចង់ឈ្នះខ្លាំងខ្ញុំមិនព្រមឲ្យពួកគេឈ្នះស្រួលឡើយល្អបើឯងសម្រេចចិត្តថាស៊ូបន្តយប់នេះប៉ាមិនគេងនោះទេនឹងទូរស័ព្ទរកសម្លេងឲ្យឯងបានច្រើនបែបនេះត្រូវប្រើបណ្ដាញហើយបើមិនឲ្យប៉ាប្រើបណ្ដាញពេលនេះចាំឲ្យប្រើពេលណាទៀតចាំចូលមកឈូសសិនហីអាខៃប្រហែលឆ្នាំមុនឯងធ្លាប់ជួយអ៊ីហ្វាន់ទិញយន្តហោះគេច្រើនគ្រឿងណាស់គេក៏ជាពាក់គុណឯងដែរឯងសាក់ទេរកគេមិនបដិសេធនោះទេលោកជួជាមេខ្លោងម្នាក់ដែរខ្ញុំជឿថាមានច្រើនអ្នកដែលដើរតាមគេចូលមកខាងពួកយើងនេះចាខ្ញុំវិញមុននឹងមានប្រជុំធំខ្ញុំត្រូវធ្វើអ្វីខ្លះនាងមិនធ្វើអ្វីនោះទេពីថ្ងៃនេះសន្សំកម្លាំងទុកទៅនៅថ្ងៃប្រជុំនាងមានពេលតែប្រហែលនាទីទេហើយប្រហែលនាទីនេះគឺជាពេលស្លាប់រស់របស់នាងនិងអាឈៀវណា處境迴腸蕩氣，江河無盡流遍大地，心住樂兒讓那浪濤捲起，風絲血脈再沒遠離，順勢於風光永屬於你，留下去長此逃離。人情和儲備總好氣。ដុកទ័រលីយ៉ាងម៉េចហើយបានលទ្ធផល MRI ហើយនៅបានមកហើយដុំសាច់នៅលើថ្ងាសអ្នកនាងក្រោយធ្វើឈីម៉ូហើយមិនព្រមរួញសោះបានន័យថាឈីម៉ូនេះបង្ក្រាបដុំសាច់មិនបានចាំមិនឲ្យគ្រូពេទ្យថាយ៉ាងម៉េចខ្លះលទ្ធផល MRI ដុំសាច់រួញតូច2សង់ទីម៉ែត្រដុកទ័រលីប្រាប់ថាថ្នាំនេះកប់នឹងខ្ញុំឲ្យធ្វើឈីម៉ូបន្តទៀតបានឡនណាមិនកាត់អីពិតជាឡនណាល្អហើយណាអ្នកនាងសុំដុំសាច់មានទំហំ4សង់ទីម៉ែត្រហើយពេទ្យណែនាំឲ្យវះកាត់យកដុំសាច់ចេញអាមួយមិនក៏មកវិញយប់ជ្រៅម្លេះហាក្រែងថាស្អែកនេះមានប្រជុំភាគហ៊ុនធំម៉ែខ្ញុំកេងមិនលក់ចង់មកឲ្យធប់សំពះប៉ាបន្តិចខ្លាចមិនជាប់ហ៎អេពូឯងកក់តុកចិនទុករួចហើយ
ចង់ជប់លៀងទាំងស្រុកហៃថាំងអបអរដែលក្មួយស្រីបានធ្វើនាយកក្រុមហ៊ុន ម៉ាក់ឆាប់ហាមគាត់ទៅខ្ញុំអាចមិនជាប់គាត់ថាបាន អញ្ចឹងទុកថាប៉ាវបាយអ្នកស្រុកទៅចោជាប់ឬអត់មិនបាច់ខ្វល់ទេហើយអ្នកណាថាកូនម៉ាក់ចាញ់នោះ អ្នកប្រជែងជាមួយខ្ញុំជានារីស្រង់ក្នុងវិស័យទាំងស្អាតទាំងពូកែមកគិតថាកម្មការរើសយកខ្ញុំឬគេ ហើយអ្នកណាថាកូនស្រីម៉ាក់អនគេជានារីស្រង់កូនក៏ស្រង់ដែរហាងយើងកូនធ្វើថៅកែតាំងពីអាយុ18ឆ្នាំកាលនោះមានតែយើង6នាក់ហើយពេលនេះនៅឃ្លាំងសរុបបុគ្គលិកជាង300នាក់ហើយ ម៉ាក់គិតថាអ្នកផ្សេងដូចម៉ាក់គិតថាខ្ញុំពូកែអីអ្នកណាមករើសមនុស្សដែលមិនដែលរៀនសាកលឲ្យធ្វើជានាយកនោះ សាកសើចអ៊ីនធឺណិតមើលទៅថាពួកនាយកក្រុមហ៊ុនពួកអ្នកមានមិនបានរៀនដល់សាកលគ្រប់គ្នាទេបើកូនមិនពូកែលោកចៅនៅឪពុកគំរក់កូនគាត់គ្រប់គ្រងកូនណា អូខេទើស្អែកគ្មានអ្នកណាលើកដៃឲ្យមានកម្លាំងចិត្តពីម៉ាក់គ្រប់គ្រាន់ហើយ មិនមែនតែម៉ាក់ទេមានប៉ាកូនម្នាក់ទៀតមកប្រាប់ប៉ាទៅសូមឲ្យថ្ងៃស្អែកនេះកូនបានធ្វើនាយកណែ មិនខាត់អីគឺឡនឡហើយស្ដាប់បង្គាប់ណាស់ដឹងទេត្រូវធ្វើឈីម៉ូហើយសម្រាយបានច្រើនចាំខ្ញុំជួននឹងទៅផ្ទះចុះ ចា នឹងទៅចាំនៅឡានសិនទៅខ្ញុំទៅបន្ទប់ទឹកសិនដុកទ័រលី អូលោកស៊ឺអ្នកនាងសងទៅវិញហាញ់តា ខ្ញុំចង់ដឹងពីអាការៈអ្នកនាងសងបែបណាសាច់ដុំគេមានការប្រែប្រួលទេ ត្រូវសួរសម័យខ្លួនគេ ដុកទ័រខ្ញុំមិនមែនជាមិត្តភក្តិតែជាគូដណ្ដឹងគេមិនជាការពិតទេខ្ញុំសុំវជួយប្រាប់ខ្ញុំផងពីអាការៈគេបែបណា អញ្ចឹងគួរលួងលោមគួរដណ្ដឹងលោកឲ្យឆាប់មកវះកាត់ អ្នកនាងទីងហើយនេះបានជួបម្ល៉េះ មកពីឡានស្ទះពេញកំពុងប្រញាប់ទៅហើយសម្រាប់ថាទៅដល់មុនពេលឲ្យបន្ទោសអាឡាន់បើកឲ្យលឿនទៅ អ្នកនាងទីងយ៉ាងម៉េចហើយ មិនអីទេ អូ មិនក៏បើកឡានអញ្ចឹង ហើយប៉ាមកទេសលូឡាស្អី ឲ្យលុយឲ្យប្រញាប់ទៅ ថ្លៃធ្វើឡានប្រហែល ចង់បងលុយហ៎ចាំប៉លីមកសិនទៅ មែនហើយ ហើយនៅចាំមកទៀតទេប្តឹងប៉លីទៅ ខ្ញុំហៅតាក់ស៊ីទៅមុ អូ ន ខេ ហើយ ជប់សិនអត់ទាន់បានទេចង់ទៅណា មិនអាចទៅណា ពួកអញត្រូវការអ្វីខ្ញុំមានការបន្ទាន់ត្រូវប្រញាប់ទៅ ទោះបីជាប្រញាប់ទៅណាក៏មិនអាចធ្វើបានដែរចាំប៉លីមកសិនទៅចាំមកព្រឹកសិនទៅ ពួកយើងក៏ប្រញាប់ដូចគ្នាដែរ ហើយណែមកជួយក៏ប្រញាប់ដែរ ន
អ្នកនាងសុងរួចរាល់ហើយ អរគុណដែលអ្នកកាន់ពីហ៊ុនចូលរួមប្រជុំអរគុណដល់គ្រប់គ្នាគ្រប់គ្រង logistic រហូតមកត្រូវមុនគឺការហេតុការណ៍ដែលមិនសូវល្អជាមួយក្រុមហ៊ុនយើងដូច្នេះ កំពុងតែ វាអាចធ្វើឲ្យអ្នកកាន់ពីហ៊ុនគ្រប់គ្នាលែងមានទំនុកចិត្តមកលើក្រុមហ៊ុនរបស់យើងទៀតដូចជាមិនល្អទេ បើសិនជាគេមិនបានចេញមកទេសម្លេងពួកយើងប្រកាសជាចាញ់ជាមិនខាន ខ្ញុំជឿថាក្រមប្រព័ន្ធមានសក្តានុពលហើយនយោបាយថ្មីក៏អាចដឹកនាំក្រុមហ៊ុនទៅរកផ្លូវមួយបានល្អដែរហើយធ្វើឲ្យតម្លៃពីហ៊ុនកាន់តែខ្ពស់ឡើងអ្នកដណ្ដើមតំណែងនយោបាយមាន2នាក់ពួកគេទាំង2នាក់នោះបានឆ្លងកាត់ការត្រួតពិនិត្យគុណសម្បត្តិរបស់សមាជិកគណៈកម្មការរួចទៅហើយម្នាក់ក្នុងចំណោម2នាក់គឺនៅបានធ្វើជានយោបាយថ្មីរបស់ស៊ឺតាយខ្ញុំសង្ឃឹមថាអ្នកកាន់ពីហ៊ុនទាំងឡាយនឹងពិចារណាពិន្ទុក្នុងដៃឲ្យបានល្អហើយចំពោះពិន្ទុរបស់ពួកគេវិញនោះគ្រប់គ្នាគិតថាអ្នកណាសមនឹងធ្វើជានាយកដ៏ល្អបំផុតនោះអ្នកទី2គឺមានពេលថ្លែងរកពិន្ទុអ្នកដែលត្រូវថ្លែងមុនគេនោះគឺនាងប៉ាងប៉ាង ចាសសួស្តីខ្ញុំជាគណៈកម្មការម្នាក់របស់ Logistics ស៊ឺតាយមានឈ្មោះថាហ្វាំងហ្វាង លោកប៉ូលីសសូមទៅផងមិត្តខ្ញុំមានការបន្ទាន់សូមទៅមុនបានទេអ្នកបើកត្រូវនៅអ្នកផ្សេងទៅបានណា យ៉ាងម៉េចនឹងលោកប៉ូលីសសារសួរបន្តរួចផងក្រោយទៅបែបហ្នឹងហ៎ ណែខ្ញុំប្រាប់ថាអ្នកបើកឲ្យនៅចំណែកអ្នកផ្សេងទៅបានណាស្រីតកោទិញឡើងតាក់ស៊ីទៅហើយ នាងខ្ញុំធ្វើការនៅ Logistics ស៊ឺតាយ ខាងទីនេះជួបបបាត់ធ្វើហេតុតិចតួចកំពុងឡើងណាតាស៊ីមក ខ្ញុំដឹងហើយ ចំពោះរឿងនេះខ្ញុំហ៊ាននិយាយថាក្នុងគណៈកម្មការនេះនាងខ្ញុំស្គាល់ Logistics ស៊ឺតាយច្បាស់ជាងគ្រប់គ្នា ថ្ងៃស្អែកនៅទីប្រជុំនាងមានពេលនិយាយតែប្រហែលនាទីទេដែលសំខាន់នោះគឺត្រូវបង្ហាញឲ្យអ្នកកាន់ភាគហ៊ុនដឹងថានាងមានចំណូលចិត្តណាខ្លាំងជាងសុងឈៀវ ខ្ញុំគិតមួយថ្ងៃហើយក្រៅអំពីស្គាល់ចំនួន Logistics ស៊ឺតាយច្បាស់ជាងគេខ្ញុំនៅរកចំណុចដែលល្អជាងគេមិនបានគេជាអ្នកបង្កើតក្រុមហ៊ុនធំខាងចំនួនខ្ញុំច្បាស់ជាចាញ់គេ កុំគិតបែបនេះអីរ៉េញវត្ថុឆឹងហ្វុងនិង Logistics ស៊ឺតាយគឺជាក្រុមហ៊ុនខុសគ្នាគេមានសមត្ថភាពគ្រប់គ្រងឆឹងហ្វុងមិនមែនមានន័យថាគេស័ក្តិសមនឹងធ្វើជានាយកស៊ឺតាយទេ ខ្ញុំគិតថាអ្នកកាន់ភាគហ៊ុនប្រហែលគិតថាទាំងបាត់ពិសោធន៍និងគុណសម្បត្តិខ្ញុំសួរអ្នកនាងសុំមិនបានតែពួកលោកធ្លាប់គិតដែរទេថាពួកលោកដាក់ទុនឲ្យស៊ឺតាយព្រោះថាវាជាក្រុមហ៊ុនដែលថិតថេរហើយបាននាយករបស់ក្រុមហ៊ុននេះជាមនុស្សដែលពូកែរឿងដាក់ទុនស្វែងរកតែឱកាសចង់ក្រោយនឹងទៅជាយ៉ាងណាគ្រប់គ្នាបារម្ភទេថាការអភិវឌ្ឍស៊ឺតាយអាចនឹងកែប្រែខ្លាចឬអត់ថា Logistics ស៊ឺតាយបដូរពីក្រុមហ៊ុនឧស្សាហកម្មទៅជាក្រុមហ៊ុនផលិតលុយរកផលប្រយោជន៍បើសិនពួកលោកមិនចង់ប្រថុយនាងខ្ញុំជាជំរឿនតែមករបស់ពួកលោក ទីនេះមិនតាន់មកទី គេជាភាគហ៊ុនធំលេខ2យ៉ាងណាក៏ត្រូវតែមកឲ្យពិន្ទុ ស្រីម្នាក់នេះចង់ប្រើល្បិចអីទៀតហើយច្បាស់ជាមានផែនការអាក្រក់ បន្តទៅនេះគឺជាអ្នកចូលឈ្មោះទី2ចាប់ផ្ដើមទៅចង់ឲ្យលើកពេលហ៎ ខ្ញុំលះបង់សិទ្ធិថ្លែងមតិមិនបាច់ចាំទេទីនេះមិនទាន់មកឆាប់ឲ្យបន្ទុទៅ លោកចាយយើងចាប់ផ្ដើមឲ្យបន្ទូទៅល្អជាង ចង់និយាយអ្វីបន្តិចទេ បានខ្ញុំក៏មានរឿងចង់និយាយជាមួយអ្នកកាន់ភាគហ៊ុនដែរសួស្តីខ្ញុំជាអ្នកដណ្ដើមតំណែងនាយក Logistics ស៊ឺតាយសុងឈៀវ សុងឈៀវមុននេះខ្ញុំបានទេនិយាយជាមួយនឹងលោកឈិនហើយប្រជុំថ្ងៃស្អែកនេះគេនឹងឲ្យបន្ទុនាងបានន័យថាថ្ងៃស្អែកនាងមិនចាំបាច់រកសម្លេងនោះទេនាងប្រកាសជាបានធ្វើជានាយកអបអរផងថ្ងៃស្អែកនាងនឹងបានធ្វើជានាយកថ្មីរបស់ Logistics ស៊ឺតាយ ខ្ញុំមិនរំខានពេលអស់លោកច្រើនទេព្រោះខ្ញុំដឹងថាគ្រប់គ្នាដែលអង្គុយនៅត្រង់នេះគួរស្គាល់ខ្ញុំច្បាស់
ហេរ៉ាញ់វត្ថុឈឹងហ្វុងដែលខ្ញុំបង្កើតឡើងមើលខុសត្រូវទឹកប្រាក់$3,000 លានអាមេរិកគិតជាមធ្យមផលកម្រៃគឺ 23.6% សមត្ថភាពក្នុងការរកប្រាក់ខ្ញុំធានាថាមានប្រៀបជាងគូប្រជែងខ្ញុំអ្នកនាងហ្វាំងពួកលោកមិនអាចគិតនោះទេថាខ្ញុំគ្មានសមត្ថភាពគ្មានគុណសម្បត្តិអង្គុយកៅអីនាយកស៊ើតែខ្ញុំចង់ប្រាប់ឲ្យគ្រប់គ្នាដឹងមុននឹងនាំគ្នាឲ្យបន្ទុកសម្លេងក្នុងខួរក្បាលខ្ញុំមានដុំសាច់មានភាគរយខ្ពស់ក្នុងការធ្វើនាយកមិនគ្រប់អាណត្តិដូច្នេះបើអស់លោកមិនប្រកាសខ្ញុំក៏រីករាយនឹងទទួលតំណែងនេះចាប់ផ្ដើមទៅអំបញ្ញមិញនេះនៅទីប្រជុំអ្នកកាន់ភាគហ៊ុនស៊ឺតៃការឲ្យបន្ទុករឿងនាយកថ្មីបានសរុបលទ្ធផលហើយអ្នកឈរឈ្មោះដែលមានឈ្មោះថាហ្វាំងដែលច្រើនអ្នកមើលរំលងបានសម្លេងគាំទ្រពីអ្នកកាន់ភាគហ៊ុនលើសពាក់កណ្ដាលបានទទួលតំណែងជានាយក Logistics ស៊ឺតៃលោកស៊ីងរបាយការណ៍ហេរ៉ាញ់វត្ថុ Zone អាស៊ីអាគ្នេយ៍សាអានសិនទៅគេជានាយកថ្មីដែលស៊ឺតៃជ្រើសរើសគេជាកូនស្រីរបស់ខ្ញុំអ្នកកាន់ភាគហ៊ុនដែលឲ្យបន្ទុកសម្លេងនេះបងប្រុសមិនណោះគេនិយាយពិសេសណោះជប់ដល់យ៉ាងម៉េចហ្នឹងអាមួយឈ្នះហើយថាម៉េចហ្វាងក្មួយស្រីខ្ញុំខ្លាយជានាយក Logistics ស៊ឺតៃហើយឈ្នះឆ្នោតហើយវិគីលក់ចោលទៅខ្ញុំចង់ឲ្យនាយកថ្មីស៊ឺតៃកាន់តំណែងថ្ងៃដំបូងភាគហ៊ុនធ្លាក់ចូលជ្រុងយ៉ាងតិចណាស់ក៏ 10%នាំគ្នាធ្វើមុខស្ងួតធ្វើអីយើងគួរតែអបអរឲ្យនាយកថ្មីយើងមិនអញ្ចឹងទេធ្ងន់យ៉ាងនេះមិនក៏មិនប្រាប់ខ្ញុំចាប់ផ្ដើមធ្វើឈីម៉ូហើយនៅដុកទ័រលីតដាល់មែនទេគេប្រាប់ថាត្រូវវះកាត់អត់កុំបារម្ភអីខ្ញុំចាប់ផ្ដើមធ្វើឈីម៉ូជំហានដំបូងហើយដុកទ័រលីប្រាប់ថាថ្នាំប្រើបានផលល្អណាស់ហើយបានជាដុកទ័រលីប្រាប់ខ្ញុំផ្សេងប្រាប់ថាការធ្វើឈីម៉ូមិនបានផលល្អចំពោះនាងនោះទេណែនាំមកចូលមន្ទីរពេទ្យវះកាត់យកដុំសាច់ឲ្យបានលឿនបំផុតខ្ញុំបានត្រៀមអស់ហើយនឹងអាចចូលវះកាត់បានគ្រប់ពេលលោកដែលឲ្យកិត្តិយសអ្នកជំងឺដូចខ្ញុំទេបើខ្ញុំមិនព្រមវះកាត់លោកជាមួយដុកទ័រចង់ចាប់ខ្ញុំអូសជាប់បន្ទប់វះកាត់មិនមែនឲ្យកិត្តិយសនាងច្រើនមកហើយកុំឲ្យខ្ញុំវានាងឲ្យសន្លប់នៅពេលនេះនាងនៅមន្ទីរពេទ្យហើយតែមិញកុំនិយាយច្រើនឆាំនន់ទៅមន្ទីរពេទ្យឲ្យពេលរៀបចំការវះកាត់នៅថ្ងៃនេះទៅហ្វាងទេរកប៉ារបស់នាងស្គាល់គេច្រើនឲ្យគាត់ជួយរកដុកទ័រជំនាញផ្នែកខួរក្បាលដ៏ល្អបំផុតនៅស្រុកក្រៅឈប់សិនដុំសាច់នៅក្នុងក្បាលខ្ញុំពួកលោកភ័យជាងខ្ញុំមែនទេហ្វាងដែលនាងត្រូវធ្វើពេលនេះគឺបើកប្រជុំអ្នកកាន់ភាគហ៊ុនឲ្យបានឆាប់បំផុតឲ្យពួកគេជឿថានាងមិនមែនឈរតែពីក្រោយចៅខៃទេនាងមានសមត្ថភាពនាំស៊ើតៃទៅកាន់ភាពជោគជ័យបានសំខាន់បំផុតចំពោះខ្ញុំគឺនាងត្រូវចូលមន្ទីរពេទ្យវះកាត់ឥឡូវនេះហើយខ្ញុំប្រាប់មែនថាខ្ញុំមិនវះកាត់ខ្ញុំមានរឿងខ្លះដែលត្រូវចាត់ការសិនតែប្រហែលថ្ងៃទេការងារនៅឈើផងឲ្យតើមីងជាអ្នកចាត់ការទៅបានហើយឲ្យទូរស័ព្ទខ្ញុំច្បាស់ជាត្រូវដេញចេញពីឈើហ្វុងតែខ្ញុំចង់តែនិយាយជាមួយ Gordon សិនឲ្យទូរស័ព្ទមកខ្ញុំណែខ្ញុំជួយទុកឲ្យចុះចេញមកវិញពេលណាខ្ញុំនឹងសងនាងខាង Gordon នឹងជួយចាត់ការឲ្យចុះខ្ញុំខ្លាចធ្វើឲ្យលោកពិបាកខ្ញុំពិបាកអីនឹងទុកខ្ញុំចោលម្នាក់ឯង
បើជាល្អគឺអាចឆឹងវងដេញអ្នកទាំងពីរចេញនឹងបានមកនៅសឺតៃជាមួយពួកយើងហើយក៏មិនបាច់ទៅមកឈានហៃហុងកុងដែរ កុំព្រួយអីចាំដល់នាងជាហើយខ្ញុំប្រាប់ឲ្យរោងអាហារធ្វើអាហារសាបទុកឲ្យនាងហូបចុះ អរគុណ យ៉ាងម៉េចហើយភាគហ៊ុនស៊ឺតៃធ្លាក់ដល់ប្រមាណហើយ យើងលក់ចោលអស់ 20% ហើយតែមានតែទិញចាំទិញរហូតពេលនេះគឺតម្លៃ $9,137 ឡើងដល់$5 ឬចាយខៃចាំទិញដើម្បីទប់តម្លៃភាគហ៊ុន លក់បន្តទៀតខ្ញុំមិនចង់ឃើញភាគហ៊ុន Logistics ស៊ឺតៃមានពណ៌បៃតង ខាង SME លក់ចេញប្រមាណត្រង់ទិញយកទាំងអស់ខ្ញុំមិនចង់ឲ្យថ្ងៃដំបូងដូរនាយក Logistics ស៊ឺតៃតម្លៃភាគហ៊ុនមានពណ៌ក្រហមនោះទេប៉ុន្តែលោកស៊ីងខាង SME លក់ចេញរហូតត្រង់ទិញយកទាំងអស់ហើយវ៉ែនបើលុយសុទ្ធមិនគ្រប់លក់ភាគហ៊ុនទិញទៅបាទលោកស៊ីង Patrick ខ្ញុំស៊ីងវិនហៅថ្ងៃនេះខ្ញុំចង់ជំរុញ 9,137 ឲ្យឡើងខ្ពស់ចង់ដឹងថាខាងលោកជួយខ្ញុំបានដែរទេ យ៉ាងម៉េចហើយភាគហ៊ុនស៊ឺតៃក្នុងដៃយើងនៅសល់ប្រមាណ យើងលក់ចេញអស់ពាក់កណ្ដាលហើយគិតថាសិនវិនហៅទិញយក 60% អ្នកនាងទីស្អែកយើងជួយគ្នាជាន់តម្លៃ 9,137 ទៀតទេ មិនបាច់ទេថ្ងៃនេះទាំងអស់គ្នាហត់ហើយទោះជាន់តម្លៃមិនបានតែយើងក៏បានកម្រៃមិនតិចដែរមិននាំគ្នាធ្វើមុខអញ្ចឹងអាហារពេលល្ងាចខ្ញុំអ្នកប៉ែងចង់ញ៉ាំអីក៏មកចាស់មិនបាច់ក្រែងចិត្តទេ អរគុណអ្នកនាងទិញតើយើង ហេឡូ សួស្តីលោកស៊ីងខ្ញុំទីងនេះ អ្នកនាងទិញនៅសុកក៏តែមករកខ្ញុំមានការសំខាន់អី ស្មានមិនដល់ថាលោកចាប់អារម្មណ៍ភាគហ៊ុនរបស់ស៊ឺតៃប្រម៉ូទទិញបានច្រើនណាស់មែនទេ ក្នុងទីផ្សារភាគហ៊ុនទិញចូលលក់ចេញជារឿងធម្មតានោះទេខ្ញុំជឿជាក់លើអនាគតរបស់ស៊ឺតៃបានជាខ្ញុំទិញទុកអញ្ចឹង ឪពុកស្រឡាញ់កូនស្រីជារឿងធម្មតាទេរឿងសាមញ្ញបែបនេះខ្ញុំគ្មានអ្វីត្រូវឆ្ងល់ទេ អ្នកនាងទិញប្រហែលជាយល់ច្រឡំហើយមើលទៅខ្ញុំរុញតម្លៃ 9,137 មិនមែនព្រោះតែហ្វាងធ្វើជានាយកនោះទេណាតែមកពីនាងបំពេញគំនុះខ្ញុំហើយ ខ្ញុំមិនយល់សម្ដីលោកទេ ទៅប្រាប់បុសនៅបារាំងរបស់នាងផងមកធ្វើជំនួយនៅចិនបានប៉ុន្តែកុំប្រើល្បិចគិតថាខ្លួនឯងនេះឆ្លាតឲ្យសោះ និយាយជាមួយដុកទ័រលីរួចហើយយេគេប្រាប់ថាត្រូវវះកាត់ពេលណា ដុកទ័រលីប្រាប់ថាថ្ងៃស្អែកត្រូវមើលអាការៈរបស់នាងម្ដងទៀតឬចង់ឆែកមើលឲ្យបានច្បាស់ថាសុខភាពសាច់ដុំក្នុងខួរក្បាលរបស់នាងនោះយ៉ាងម៉េចលពូក៏ណែនាំដុកទ័រជំនាញម្នាក់ឲ្យគេនឹងវិភាគអាការៈរបស់នាងជាមួយដុកទ័រលីគឺទើបសម្រេចពេលវះកាត់ ខ្ញុំមិនមែនវះកាត់លើកដំបូងហេតុអីភ័យយ៉ាងនេះ លោកចាំបានទេលើកដំបូងដែលខ្ញុំវះកាត់លោកនិយាយជាមួយខ្ញុំថាម៉េច ខ្ញុំនិយាយច្រើនណាស់ធ្វើយ៉ាងម៉េចចាំបានទេ លោកប្រាប់ខ្ញុំថាមិនបាច់បារម្ភទេវះកាត់គ្រាន់តែចោះខួរក្បាលពឹងឲ្យមានរុនយកសម្រាមក៏ខ្វក់ចេញហើយក៏បាត់គម្របវិញងាយស្រួលបំផុត ផ្ដាស់មែនកាលនោះអាយុប្រហែលពេលនេះអាយុប្រហែលទៅហើយសេរីរាង្គខុសពីមុនឆ្ងាយណាស់ សុំវកុំនិយាយរឿងអាយុជាមួយមនុស្សស្រីអី អាឈៀវស្ដាប់ណាសង្គ្រាមលើកនេះមានភាពស្មុគស្មាញនាងត្រូវប្រឈមមុខឲ្យមែនតើ ខ្ញុំដឹងខ្ញុំជឿជាក់ថាខ្ញុំមិនងាយស្លាប់ទេ លោកប្តីអាមួយបានធ្វើនាយកហើយកុំភ្លេចជួយថែរក្សាកូនផងណាលោកប្តី
អាមួយបានធ្វើនយុហើយសូមឲ្យប៉ាថែរក្សាធ្វើការបានរលូនណាប៉ាជួយថែរក្សាសង្ឈៀវឲ្យវះការរលូនហើយជាវិញឆាប់តើមិញខ្ញុំចង់ស្ដាប់ការបកស្រាយរបស់លោកជាមួយនឹងសុងឈៀវ ហេតុអីធ្វើការបោះស្រាយការបោះឆ្នោតគឺមានចាញ់មានឈ្នះសង្ឈៀវជួបព្រមជាមួយពលលោកនឹងទីងនីងថាឈរឈ្មោះតែមិនបានធានាថាឈ្នះទេ មុនឲ្យបន្ទុកសុងឈៀវប្រាប់គ្រប់គ្នាថាគេកើតមហារាជច្បាស់ណាស់ថាគេចង់ចាញ់ ការពិតអ្នកដែលត្រូវឈរឈ្មោះគឺត្រូវតែលាតត្រដាងពីសុខភាពរបស់ខ្លួនឯងខ្ញុំគិតថាសង្ឈៀវគេធ្វើអញ្ចឹងព្រោះតែមិនចង់លាក់បាំងពីអាការៈខ្ញុំគិតថាសមហេតុផលណាស់ លោកប្រាប់សង្ឈៀវទៅថាយើងនឹងផ្ដាច់កងត្រាជាមួយគេ ប្រកាសហើយគិតច្បាស់ហើយយើងសហការនឹងគ្នាច្រើនឆ្នាំមកហើយសមដែរត្រូវបែកបាក់ព្រោះតែចំនួនមួយនេះ Gordon លោកនេះជឿជាប់មកថាឆឹងហ្វុងខ្វះសង្ឈៀវអត់បាន ព្រោះសុងឈៀវធ្វើតាមអំពើចិត្ត ខ្ញុំយល់លិខិតលីឈប់នេះគឺជារបស់សង្ឈៀវហើយនេះជារបស់ខ្ញុំ គិតថាឈើហ្វុងគ្មានពួកលោកនឹងរលំមែនទេ អត់ទេខ្ញុំមិនដែលនឹងជិះចឹងឡើយខ្ញុំជាអ្នកទទួលខុសត្រូវពីប្រជែកដែលខ្ញុំធ្វើជាមួយសង្ឈៀវខ្ញុំនឹងទទួលខុសត្រូវខ្ញុំនឹងធ្វើឲ្យរួចទើបដែរចេញហើយនៅពេលនេះពួកយើងបានសញ្ញារួចអស់ហើយពួកគេបដិសេធទុនវគ្គក្រោយពីហិរញ្ញវត្ថុឆឹងហ្វុង នេះលោកកំពុងគម្រាមពួកយើងហ៎ ខ្ញុំគ្រាន់តែចង់ប្រាប់ថាដឹងទេថាឆឹងហ្វុងឈរជើងរឿងមកដល់ពេលនេះមិនមែនព្រោះទុនរបស់ឆឹងហ្វុងក្រាស់ជាងក្រុមហ៊ុនផ្សេងឡើយព្រោះតែសង្ឈៀវមិនដែលភ្លេចដើមកំណើតគូបំណងក្នុងការបង្កើតឆឹងហ្វុងឡើយគឺជំនាញថ្មីក្នុងក្តីសម័យខ្លាចជាការពិតដៃគូដែលរើសមកសហការមិនមែនសហការឃើញតែលុយប៉ុណ្ណោះបើជួបបញ្ហាអ្វីនោះពួកយើងអាចពុះពៀជាមួយគ្នាបានចាំបានទេថាហេតុអីកាលនោះឆឹងហ្វុងដាក់ទុនឲ្យស៊ូតៃព្រោះយើងចង់គ្រប់គ្រងជំនួយដ៏ល្អមិនមែនរួមដៃជាមួយនឹងទុនក្រៅស្រុកធ្វើយ៉ាងណាដើម្បីលេបយកយើងធ្វើជំនួយមកយូរមកហើយគូតែធ្លាប់លុយសុភីសិទ្ធិរបស់ចិនសុភាពជនស្រឡាញ់លុយដែលបានមកយ៉ាងត្រឹមត្រូវនោះគឺខ្ញុំសប្បាយចិត្តដែលមានឱកាសបានសហការជាមួយនឹងពួកគេថ្ងៃក្រោយទៅនឹងជួបគ្នាដូច្នេះហើយពួកលោកគិតមើលឲ្យបានច្បាស់ទៅខ្ញុំមានតែប៉ុណ្ណឹង ឈប់សិនតើមិញឈប់សិន តាមីងមែន គេភ្ញាក់ហើយនិយាយជាមួយគេខ្លួនឯងចុះ សង្ឈៀវ យ៉ាងម៉េចខ្ញុំត្រូវគេដេញចេញហើយមែនទេកុំប្រាប់ណាថាពួក Gordon ចាត់ការលោកដែរ ពួកគេប្រាប់ថាឲ្យនឹងព្យាបាលខ្លួនឲ្យបានឆាប់ឆាប់ឆឹងហ្វុងនឹងចាំនឹងមកទទួលខុសត្រូវ លោកនិយាយអីជាមួយពួកគេ មិនបាននិយាយអ្វីបន្តិចទេពួកគេសួរថាពេលណាទើបនឹងអាចចូលមកធ្វើការវិញបានហើយក៏មិនចាំបាច់បារម្ភពី project ដែលនឹងកំពុងធ្វើទេខ្ញុំនឹងធ្វើបន្តយ៉ាងម៉េចនឹងខ្លាចពួកគេដេញចេញ ត្រូវពឹងលោកហើយតាំងមីង ខ្ញុំសម្បោចោរឿងឆឹងហ្វុងជាមួយនឹងស៊ូតៃនាងមិនចាំបាច់រវល់ទេវាកាត់ឲ្យមើលថែខ្លួនឲ្យបានល្អទៅតើយល់ដែរទេ ប្រយោគនេះទៅតែមានអ្នកនិយាយមិញនេះឯង ការចងចាំនេះមិនសូវល្អទេខ្ញុំជាមួយចៅខែនិយាយហើយនិយាយទៀតរហូតដល់នាងព្រមវះកាត់ឲ្យជា ពីអ្នកនេះសាំមែនយ៉ាងម៉េចថ្ងៃស្អែកលោកមកទេត្រូវស្ដាប់ដុកទ័ររៀបគម្រោងវះកាត់ អ្នកនាងសងហាមកហើយនោះមិនទៅចំណេចបានទៅថ្ងៃស្អែកជប់គ្នាសុបានឡោ People
យកវិញអ្នកណាបានចូលអ៊ីនធឺណិតផ្ទៃក្នុងខ្លះក្រោយពេលប្រជុំធំរួចច្រើនអ្នកចូលមកនិយាយរឿងហ្វាងបានតំណែងជានាយកថ្មី បងស្រីនិងបុគ្គលិកមានទំនាក់ទំនងល្អគ្មាននរណាសង្ស័យលើគាត់ទេ តែនៅក្នុង comment ភាគច្រើនប្រាប់ថាហ្វាងមិនសមអង្គុយកៅអីនេះនោះទេ គេថាបើសុងឈៀវមិនប្រាប់ថាកំពុងឈឺភាគហ៊ុនហ្នឹងក៏គ្មានផ្លូវនឹងជ្រើសរើសយកហ្វាងដែរខ្ញុំថាចង់ជួយនិយាយឲ្យគាត់បន្តិចតាមពិតគាត់នឹងឲ្យដែលស្គាល់លោកជឿស្ទេចច្បាស់បំផុត គ្មានប្រយោជន៍ទេយកហ្វាងមកធៀបជាមួយបងគ្រប់គ្នាប្រាប់ថាហ្វាងធ្វើត្រឹមលេខាបានប៉ុន្តែបើមកទទួលបន្ទុំ ខ្ញុំគិតថាត្រូវឲ្យពេលហ្វាងបន្តិចទៅឈ្នះសង្គ្រាមស៊ឺតាយបន្តិចទៅពួកបុគ្គលិកនឹងបដូរទស្សនៈដោយខ្លួនឯងជាមិនខាននោះទេបើពលទាហានគ្មានកម្លាំងចិត្តធ្វើយ៉ាងម៉េចអាចឈ្នះសង្គ្រាមបានទៅឯបានចង់ថែមបាយមិនទេ ខ្ញុំចង់ជួយបងស្រីទិញទឹកចិត្តបុគ្គលិកទាំងអស់ មានអីមែនទេអ្នកនាងស៊ីង រំខានបន្តែងអាហារដែលបុគ្គលិកកំងមិនបាច់គិតលុយទេខ្ញុំចេញចំនួន បាន អស់ច្រើនណាស់ ប៉ុណ្ណឹងមិន កុំ អី រ ទេ ឆ្ងាយជប់សិន មិត្តទាំងអស់គ្នាអ្នកនាងហ្វាងឲ្យខ្ញុំមកប្រាប់ទាំងអស់គ្នាថាអរគុណដែលគ្រប់គ្នាប្រឹងប្រែងដើម្បីស៊ឺតាយជាច្រើនឆ្នាំអ្នកនាងហ្វាងចង់ប៉ាវទាំងអស់គ្នាអាហារដែលទាំងអស់គ្នាហូបថ្ងៃនេះមិនបាច់ចេញលុយទេគាត់ជាអ្នកប៉ាវអ្នកដែលឲ្យលុយហើយទៅយកវិញទៅនៅ counter មិនបាច់ក្រែងចិត្តអ្នកនាងហ្វាងទេចង់ហូបអីក៏កំងចង់អ្នកនាងហ្វាងមិនចង់ឃើញពួកយើងទ្រាំឃ្លានពេលទឹកដែរ អ្នកនាងហ្វាងអរគុណថ្ងៃនេះហ្វាងឡើងធ្វើនាយកថ្ងៃដំបូងអាខៃមិនទៅមើលមិនល្អទេដឹង មិនអីទេខ្ញុំមិនជានាយកទៀតទេត្រឹមជាកម្មការម្នាក់ទោះជាខ្វះខ្ញុំម្នាក់ក៏មិនប៉ះពាល់អ្វីដែរ ចុះតើមីងថ្ងៃនេះមិនទាន់វះកាត់ឯណាលោកគួរតែទៅប្រជុំ ខ្ញុំមកមើលប្រធានបទហើយមិនចាំបាច់សម្រេចចិត្តអ្វីទេហ្វាងគឺអាចចាត់ការខ្លួនឯងបាន ពួកលោកតាំងចិត្តណាត់គ្នាមិនទៅប្រជុំមែនទេ ពួកយើងចង់ឲ្យកម្មការបានដឹងថាហ្វាងមិនមែនប្រកែនៅតែក្រោយខ្ញុំជាមួយនឹងតៅមីងទេសមត្ថភាពគេមិនអន់ជាងពួកយើងប្រមាណនោះទេ មិនមែនគ្រប់គ្នាសុទ្ធតែយល់ស្របឲ្យហ្វាងធ្វើជានាយកទេថ្ងៃនេះគឺត្រូវជួបជាមួយនឹងបញ្ហាទូចតាចទុកថាជាការសាឡបងគេទៅចុះ ហ្វាងគណៈកម្មការមកគ្រប់ហើយ ម៉ៃខារើរ៉ាហើយណៃ ឆាយមើលឡើងគ្មានបញ្ហាទេអាចទៅបាន Vincent យើងទៅប្រជុំជាមួយគ្នាទៅ យើងហ្នឹង បងជាលេខាលោកសេគាត់មិននៅបងទៅប្រជុំជំនួសគាត់ទៅត្រូវហើយមានបញ្ហាអី អត់មានទេ អញ្ចឹងទៅយើងដុំសាច់កាចនៅក្នុងខួរក្បាលអ្នកនាងសុងដុំសាច់ក្នុងខួរក្បាលអ្នកនាងសុងក្រោយពីធ្វើ MRI ហើយវាកាន់តែតង់ស្អិតជាមួយនឹងខួរក្បាល សូមសួរបន្តិចការវាកាត់យកដុំសាច់ចេញលើកនេះភាគរយជោគជ័យច្រើនទេ មើលតាមទំហំនិងបរិវេណដែលដុំសាច់ពង្រីកខ្លួនมันខ្ពស់ជាង 5% ភាពប្រកបតតែបាក់លលីសិនបានដឹង បើនៅក្រៅប្រទេសវិញតើវាកាត់នៅស្រុកក្រៅមានឱកាសជោគជ័យខ្ពស់ទេ បើសិនជាពួកលោកចង់សាកពេទ្យនឹងតាក់ទងទៅអ្នកជំនាញក្រៅស្រុកឲ្យចុះតែពេទ្យគិតថាពួកលោកត្រូវឆាប់សម្រេចចិត្តកុំលើកពេលអសោះ ដុកទ័រខ្ញុំមិនទៅស្រុកក្រៅទេឲ្យខ្ញុំវះកាត់ទីនេះឆាប់បំផុតបានហើយ ជប់សិនអាឈៀវនាងគួរតែគិតឲ្យបានល្អជាងនេះ ត្រូវគិតអីទៀត នេះមិនមែនជាការវះកាត់ទូចតាចទេស្ដាប់ច្បងដុកទ័រច្រើនអ្នកទៅរកកន្លែងដែលមានឱកាសជោគជ័យខ្ពស់មិនមែនជារឿងអាក្រក់ទេ ដពុះស្គាល់ដុកទ័រច្រើនអ្នកណាស្ដាប់យោបល់ឲ្យបានច្រើនវាក៏មិនខាតដែរ សុំទោសផងដុកទ័រទាំងឡាយយើងគិតថាយើងត្រូវការពេលគិតមួយសិនសម្រាប់ថាត្រឹមជប់នេះពួកយើងនឹងឲ្យចម្លើយ អូខេគិតឲ្យបានល្អត្រូវហើយពួកយើងចាំស្ដាប់ដំណឹងថ្ងៃនេះខ្ញុំអង្គុយកៅអីជាលើកដំបូងសូមអញ្ជើញអស់លោកស្នើយោបល់ប្រធានបទថ្ងៃនេះមានមិនច្រើនមិនរំខានពេលពួកលោកប្រមាណទេ ខ្ញុំស្នើសុំបើលោកចៅជាមួយលោកស៊ឺមិននៅទាំងពីរនាក់អញ្ចឹងលើកពេលប្រជុំសិនក៏បានដែរមែនហើយចាំប្រជុំថ្ងៃក្រោយទៅមែនហើយមិនជារឿងធំដុំផងនឹងចាំប្រជុំថ្ងៃក្រោយក៏បាននោះមិននៅពីរនាក់លើកពេលប្រជុំខ្ញុំធំប៉ុណ្ណឹងទៅហើយប្រជុំមកច្រើនដងហើយមិនដែលឮច្បាប់ណាបែបហ្នឹងទេនាយកមិននៅទើបលើកពេលប្រជុំអតីតនាយកមិននៅលើកពេលប្រជុំធ្វើអីហើយពេលណាទើបយើងបានប្រជុំទៅ Vincent លោកចៅជាមួយលោកស៊ឺដឹងរឿងក្រុមហ៊ុនច្បាស់មានពួកគេនៅទើបពួកយើងសប្បាយចិត្តលោកមិនចាំបាច់និយាយទេបើលោកគិតថាខ្ញុំនិង Michael
គ្មានបទពិសោធន៍មិនស័ក្តិសមមិនអីនោះទេប៉ុន្តែនាយកថ្មីរបស់យើងចាប់ផ្ដើមធ្វើជំនួញ logistics តាំងពីអាយុ18ឆ្នាំគេនៅក្នុងវិស័យ logistics មុនពួកលោកដែលអង្គុយនៅទីនេះទៅទៀតពួកលោកយកអ្វីមកគិតថាគេមិនស័ក្តិសមធ្វើជានាយកនៅទីប្រជុំអ្នកនាងហ្វាងមកធ្វើការនៅថ្ងៃដំបូងពួកយើងគ្រាន់តែបារម្ភតិចតួចខ្ញុំដឹងហើយខ្ញុំដឹងថាពួកលោកគិតថាអ្នកនាងហ្វាងមិនអាចទទួលបន្ទុករបស់ស៊ឺតៃបានហើយ Vincent ខ្ញុំដឹងថាពួកលោកកំពុងតែគិតអីមិនដឹងថាពួកលោកនៅចាំបានទេក្នុងច្បាប់កម្មការលក្ខខណ្ឌការលើកពេលប្រជុំជាអ្វី Michael ជួយប្រាប់គ្រប់គ្នាផងបើមានកម្មការលើកពាក់កណ្ដាលមិនមកអាចលើកពេលប្រជុំបានតែខ្ញុំជឿជាក់ថាអ្នកអង្គុយនៅទីនេះលើកពាក់កណ្ដាលហើយមិនចាំបាច់ត្រូវលើកពេលប្រជុំខ្ញុំក៏មិនខ្លាចនិយាយប្រាប់អ្នកនាងហ្វាំងពេលដែលពួកយើងសម្រេចចិត្តចូលរួមជាមួយនឹងស៊ឺតៃព្រោះតែចៅខៃនាយកត្រូវផ្លាស់ប្ដូរជាអបតហេតុជាហេតុការណ៍ដែលគ្មាននរណាចង់ឲ្យវាកើតឡើងនោះទេអីយ៉ាទីបំផុតលោកក៏និយាយចេញមកហើយប៉ុន្តែលោកក៏ភ្លេចឲ្យសោះថាអ្នកនាងហ្វាំងត្រូវបានជ្រើសរើសចេញពីគណៈកម្មការដោយផ្ទាល់បានហើយ Vincent ទីប្រជុំគឺសម្រាប់ប្រជុំពេលគ្រោះគ្នាមិនមែនសម្រាប់ឆ្លោះគ្នាទេខ្ញុំយល់ច្បាស់ចង់ឲ្យពួកលោកដូរទស្សនៈចំពោះខ្ញុំត្រូវប្រើពេលយូរបន្តិចតែខ្ញុំក៏ចង់ឲ្យគ្រប់គ្នាឲ្យកិត្តិយសនាយកដូចខ្ញុំគោរពច្បាប់កតិកាផងសានឡានខាសីរបស់យើងត្រូវជាប់នៅឯស៊ីសៀងកុំរឹងពេកអីស្ដាប់ពួកយើងនិយាយសិនលោកស៊ីងណែនាំដុកទ័រផ្នែកជំនាញខួរក្បាលនៅអាឡម៉ង់ឲ្យពួកយើងមានបទពិសោធន៍ផ្នែកវះកាត់យកដុំសាច់នៅក្នុងខួរក្បាលមិនចាំបាច់ខ្ញុំមិនទៅវះកាត់នៅស្រុកក្រៅទេអាជឿងនាងជាអ្នកជំងឺណាយើងមកជាលឿននាងមិនបានតែនាងក៏ត្រូវតែប្រាប់ពួកយើងដែរខ្ញុំដូចជាឆ្ងល់ណាស់ហេតុអីអះអាងចង់វះកាត់នៅឯហុងកុងព្រោះពេលខ្ញុំវះកាត់ខ្ញុំចង់ឲ្យពួកលោកនៅក្បែរខ្ញុំចង់ឲ្យខ្ញុំសុំឲ្យអ្នកជំនួញធំពីអ្នកទៅកំដរខ្ញុំវះកាត់នៅអឺរ៉ុបឯងថ្លៃវះកាត់កាន់តែថ្លៃទ្វេដងមិនថានឹងនិយាយបែបណាមិនថានឹងទៅទីណាខ្ញុំក៏ទៅជាមួយលោកចៅពេលនេះលោកលែងជានាយកហើយលោកក៏មានពេលទំនេរដែរមិនអញ្ចឹងមែនទេហ្វាងជួយមើលស៊ឺតៃឲ្យហើយខ្ញុំក៏ចង់ទៅដើរលេងដែរយើងក៏សម្បត្តិយន្តហោះទៅអាឡម៉ង់ទៅណនណាហើយមិនក៏ក្បាលរឹងយ៉ាងនេះបើពួកលោកទៅជាមួយខ្ញុំមានរឿងអីកើតឡើងជាមួយស៊ឺតៃនិងឈឹងហ្វុងតាគិតយ៉ាងម៉េចមិនបាច់បារម្ភទេខ្ញុំវះកាត់ទីណាក៏ដូចតែគ្នាដែរខ្ញុំនឹងទៅប្រាប់ដុកទ័រលីឲ្យឆាប់វះកាត់ឲ្យខ្ញុំភ្លាមណែជិបសិនប៊ុនសិនមានអីកើតឡើងអូខេខ្ញុំនឹងប្រាប់លោកចៅស្ពីននៅស៊ីស៊ីបាក់ពួកជើងមានក្រុមឡានខ្លះសេជាប់នៅទីនោះកុំបារម្ភខ្ញុំត្រឡប់ទៅស៊ឺតៃចុះកន្លះម៉ោងមុនស្ពាននៅឯស៊ីសៀននោះបាក់ផ្លូវចរាចរណ៍នៅម្ដុំនោះគឺត្រូវបិទទាំងអស់ឡានខ្លះសេរបស់យើង4គ្រឿងរំកិលទៅណាក៏មិនបានដែរខាងក្នុងជាអ្វីគឺជាឧបករណ៍ពេទ្យដែលត្រូវដឹកទៅទីរួមខេត្តឡានទាំង4គ្រឿងសរុបទៅគឺ58កេសគឺដើមឡើយគឺដឹកដល់គោលដៅនៅម៉ោង7យប់នេះដឹងន័យថាគេបាក់ផ្លូវវិញពេលណាចរាចរណ៍ប្រាប់ថាលឿនបំផុតគឺព្រឹកស្អែកគ្រប់គ្នាគិតយ៉ាងម៉េចដែរបើតំណែងទៅនេះដឹកទៅមន្ទីរពេទ្យមិនទាន់អាចត្រូវបោះចោលទាំងអស់មិនថាហេតុផលក្នុងការយឺតយ៉ាវជាអ្វីស៊ឺតៃត្រូវទទួលខុសត្រូវខ្ពស់បំផុតប្រើម៉ូតូអគ្គិសនីដឹកទំនិញចេញមកសិនបានទេផ្លូវគ្រប់សាបិទអស់ហើយមិនថាម៉ូតូឬក៏កង់ទេក៏ចូលមិនបានដែរលោកសៀមានអ្វីណែនាំដែរទេចាស់លីលៀនមានមធ្យោបាយទេកម្មការផ្សេងទៀតមានយោបល់អ្វីទេអាចស្នើមកបានគណៈកម្មការទាំងវងបែរជានាំគ្នាគិតមិនចេញហើយចេះចោះតែរកចៅខៃឬមួយក៏ស៊ឺទៅមិញសិនទៅបានទេកុំឲ្យខាត់ពេលនេះគ្រប់វិនាទីសំខាន់ណាស់មើលកេះទម្ងន់ប្រមាណទម្ងន់មួយកេះមិនលើសពី10គីឡូទេទម្ងន់នេះអាចតែរួច Michael តែទៅរកអាជាជាមួយវិញអាចត្រៀមដ្រូន60គ្រឿងនិងអ្នកបញ្ជា15នាទីក្រោយហោះចេញពីក្រុងមេឃាហ្វាំងឯងចង់ប្រើដ្រូនដឹកទំនិញមានអ្នកណាចាំតើវិធីដោះស្រាយបញ្ហាខ្ញុំទេខ្ញុំនិយាយអីខុសទៅគេហៅថាមានបទពិសោធន៍ណា
មានអីមែនទេហត់នាងហើយហ្វាំងពួកយើងមករំខាននាងទេនៅនាងសុងការវាកាត់ចាប់ផ្ដើមម៉ោង 10 កន្លះស្អែកអាចប្រើពេល10 ម៉ោងគិតថាប្រហែលជាម៉ោង 8 យប់ទៅរួចនៅនាងចង់ដឹងព័ត៌មានលម្អិតរឿងវះកាត់ទៀតទេ ខ្ញុំចាំបានដុកទ័រធ្លាប់ប្រាប់ថាការវះកាត់លើកនេះមិនអាចយកដុំសាច់ចេញមកទាំងអស់បានទេខ្ញុំចង់សួរថាវាមានអាការៈជ្រៀតជ្រែកអន់ សំណួរនេះពេទ្យអាចចម្លើយច្បាស់លាស់មិនបានការសេកាមហារីករាលទៅបរិវេណថ្ងាសខាងមុខក្រៅវះកាត់អាចប៉ះពាល់ដល់ការធ្វើចលនាឬអាចប៉ះពាល់ដល់ការនិយាយ អរគុណដុកទ័រ ចុះឡើងសិនទៅ